ដំណាំមកខុតស្រុកមេមត់បានចាប់ដើមប្រមូលផលនិងមានរសជាតិផ្អែមឆ្ងាញ់សិប្បកម្មសាប៊ូសេដ្ឋីធីមានផលិតសាប៊ូបោកក្អៅសាប៊ូលាងចានសាប៊ូជូតឥដ្ឋដោះបង្គន់សាប៊ូបោកក្អៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ កូនខ្មែរសាប៊ូខ្មែរដំណាំមកខុតស្រុកមេមត់ខេត្តត្បូងឃ្មុំកំពុងចាប់ដើមប្រមូលផលមានរសជាតិផ្អែមឆ្ងាញ់ខណៈដំណាំនេះទទួលបានការគាំទ្រច្រើនពីអតិថិជននិងមានតម្លៃសមរម្យលោកស្រីខៀវសុខខេនប្រជាកសិករដាំដំណាំមកខុតដែលរស់នៅក្នុងស្រុកមេមត់ខេត្តត្បូងឃ្មុំបានប្រាប់សារព័ត៌មានថាផ្លែល្មុតនៅក្នុងស្រុកនេះកំពុងចាប់ដើមប្រមូលផលសម្រាប់ផ្គត់ផ្គង់ក្នុងស្រុកផងនិងនាំចេញទៅកាន់រាជ ខេត្តផ្សេងៗផងដែរខណៈដែលឈ្មួញខ្លះបានចោះទៅទិញដល់ចម្ការតែម្ដងលោកស្រីបន្ថែមថាផ្លែមង្ឃុតស្រុកមេមត់នេះវាគឺជាប្រភេទដំណាំធម្មជាតិ ដែលមានមិនប្រើប្រាស់ជីគីមីអ្វីដែលមិនមានប្រើប្រាស់ជីគីមីអ្វីទេសំខាន់គឺមានអត្ថប្រយោជន៍ច្រើនចំពោះសុខភាពរាងកាយមនុស្សអ្នកជំនាញសុខភាពបានឲ្យដឹងថាផ្លែមង្ឃុតអាចជួយទប់ស្កាត់មិនឲ្យអ្នកទទួលទានប្រឈមនឹងជំងឺធាត់មិនលើសទម្ងន់ជួយជួសជុលគ្រឿងក្នុងសារពាង្គកាយឲ្យបានល្អឡើងវិញរួមទាំងប្រឆាំងនឹងវីរុសនិងបាក់តេរីដូចជាជំងឺគ្រុនក្តៅនិងផ្ដាសាយធម្មតាជាដើមបង្កើន កោសិកាឈាមក្រហមនឹងជួយការពារកុំឲ្យកើតជំងឺខ្វះឈាមធ្វើឲ្យឈាមរត់បានស្រួលជួយទប់ស្កាត់បញ្ហាប្រឈមក្នុងជំងឺគាំងបេះដូងការកើនឡើងជាតិខ្លាញ់និងការឈឺចុកចាប់ ត្រង់ទ្រូងជាដើមកាត់បន្ថយជាតិខ្លាញ់ក្នុងរាងកាយជួយទប់ស្កាត់បញ្ហាប្រឈមនឹងរបេងនិងជំងឺឆ្លងផ្សេងៗទៀតប្រឆាំងបាក់តេរីច្រើនប្រភេទហើយវាអាចជួយឲ្យប្រព័ន្ធភាពស៊ាំក្នុងរាងកាយខ្លាំងក្លាជំរុញដល់ការជួយជួសជុលកោសិកាដែលងាប់និងការពារពីការកើតជំងឺមហារីកនិងជំងឺនានាដែលតាក់ទងនឹងសរសៃឈាមនិងបេះដូងប្រឆាំងនឹងជំងឺដាច់សរសៃឈាមការពារមិនឲ្យលើសម្ពាធឈាមនិងការ ស្លាប់មួយចំហៀងខ្លួនដែលបណ្ដាលមកពីលើសម្ពាធឈាមជំនួយដល់សុខភាពឆ្អឹងដែលជួយប្រឆាំងនឹងការរលាកសន្លាក់ជំនួយដល់ប្រព័ន្ធចងចាំប្រឆាំងនឹងជំងឺភ្លេចភ្លាំងឬវង្វេងវង្វាន់ពេលចាស់ជរាជំនួយដល់សុខភាពស្បែកធ្មេញមិនឲ្យឆាប់ចាស់រួមទាំងជួយថែរក្សាស្បែកដូចជាការពារជំងឺមុនជំងឺស្បែកស្ងួតនិងរលាកស្បែកផងដែរលោកស្រីបានបន្ថែមថាសម្រាប់ផ្លែមង្ឃុតដែលលោកស្រីកំពុងប្រមូលផលគឺជាពូជមង្ឃុត ដំណាប់ដែលប្រើរយៈពេល5យូរប៉ុន្តែគេអាចធ្វើការថែទាំដោយមើលទៅលើធាងប្រសិនបើវាបែកមែកសាមសិបពីរមែកគឺវាចេញផ្កាចន្លោះពីឆ្នាំទៅប្រាំបីឆ្នាំទើបអាចប្រមូលផលបានហើយក្នុងមួយដើមគឺយើងអាចប្រមូលផលបានពីពីររយគីឡូក្រាមទៅបីរយគីឡូក្រាមក្នុងមួយរដូវលោកស្រីបានអំពាវនាវទៅដល់ប្រជាពលរដ្ឋឲ្យជួយគាំទ្រផលិតផលបន្លែផ្លែឈើទាំងអស់ដែលកសិកម្មយើងដាំជាពិសេសនៅក្នុង ស្រុកមេមត់ផ្ទាល់ពីព្រោះបន្លែផ្លែឈើនៅក្នុងស្រុកមេមត់នេះគឺមានរសជាតិផ្អែមឆ្ងាញ់និងมันមានប្រើប្រាស់ជីគីមីដែលធ្វើឲ្យប៉ះពាល់សុខភាពបងប្អូនប្រជាពលរដ្ឋឡើយសិប្បកម្មសាប៊ូសេដ្ឋីធីមានផលិតសាប៊ូបោកក្អៅសាប៊ូលាងចានសាប៊ូជូតឥដ្ឋដោះបង្គន់សាប៊ូបោកក្អៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យ គាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ